នៅក្នុងការប្រើប្រាស់ប្រព័ន្ធរំខានឯសារតាភីរបស់យើងច្រើនមែនទេនៅពេលដែលគាត់បានទៅភីច្រើនគឺ sorry នៅពេលដែលគាត់បានទៅភីច្រើនគឺគាត់តែងតែនិយាយថាចាខ្ញុំបកអត់ចេញទេខ្ញុំអត់ចេះគ្រឹះវិធីក្នុងការបកហើយចាឯងជួយធ្វើវីដេអូខ្ញុំតិចបានអត់ដោយជាធម្មតាភីច្រើនគឺខ្ញុំធ្វើការបកនៅក្នុង live ឲ្យមើលសុបសុបហ្មងទៅពេលឥឡូវមកធ្វើវីដេអូឲ្យសិនដើម្បីកុំឲ្យអញ្ញាញ៉ៃច្រើនណាតំបងគឺខ្ញុំប្រាប់ពីប្របករំភ្លៀករបស់ខ្ញុំថានៅក្នុងហ្នឹងមានអីខ្លះនៅពេលដែលយើងយកមកគឺវាប្រអប់អញ្ចឹងណាហើយខាងក្នុងរបស់វាមានជាមួយនឹងកាវមួយកាវហ្នឹងគឺផ្សំចេញពីទឹកខ្មុំខ្ញុំតានិយាយមកអត់ឈឺហើយអត់ចង់និយាយថាអត់ឈាមអត់អីទាំងអស់គឺផ្សំចេញពីទឹកខ្មុំសពសាច់ឡើងតែហ្មងគឺខ្ញុំធ្លាប់លិតហើយគឺវាអត់ពុលទេដោយសារតែវាផ្សំចេញទឹកខ្មុំហើយនឹងស្ករស្រួលបកមែនតើណាខាងក្នុងរបស់វាមានអានេះមួយមួយទៀតនៅក្នុងហ្នឹងគឺគេមានជាមួយនឹងក្រដាសក្រដាសគឺមិនមែនមានតែប៉ុណ្្នឹងណាបងប្អូនក្រដាសគឺមានច្រើនជាងហ្នឹងតែខ្ញុំលើកឲ្យមើលតែប៉ុណ្្នឹងឯងមានក្រដាសបកចាមានជាមួយនឹងឈើសម្រាប់ឆ្កល់នេះឈើនេះសម្រាប់ដូសជាមួយនឹងកាវហើយមានជាមួយនឹងគ្រីមបន្ទាប់ពីយើងបកហើយហើយយើងជូតគ្រៀកស្អាតគឺវាមានជាមួយនឹងគ្រីមសម្រាប់ផ្ចិតមួយគល់រោមរបស់យើងឲ្យវាម៉ត់ហើយកុំឲ្យវាងាយនឹងបែកញើសហើយបបាត់ក្លិននិយាយរួមតើនៅក្នុងមកប្អប់ពេលទិញមកគឺមាន4មុខមាន4មុខហ្មងមានគ្រីមបកគ្រីមលាបឈើហើយនឹងក្រដាសអញ្ចឹងខ្ញុំធ្វើការបកឲ្យអ្នកនរអគ្នាមើលហ្មងទីដំបូងគឺមើលគ្រៀករបស់ខ្ញុំសិនណាអ្នកនរអគ្នាឃើញទេនេះគ្រៀករបស់ខ្ញុំអានេះគឺមិនមែនគ្រៀកខ្ញុំខ្មៅទេគឺរោមគ្រៀកនៅក្រៅគឺក្រាស់មែនតើព្រោះអីអត់បកមកផែជាមួយឆ្នាំហីអេមួយឆ្នាំជាមួយខែហីហើយនៅពេលដែលយើងបកស្រាប់បងបងណាដែលគាត់រោមគ្រៀកគាត់ងាយនឹងបាក់ញើសងាយនឹងអីចឹងយើងអាចប្រើជាលក្ខណៈម្សៅហុយបានដោយម្សៅហុយហ្នឹងយើងនេះខ្ញុំញ៉ាំម្សៅហុយរបស់ខ្ញុំយើងគ្រាន់តែយកម្សៅហុយហ្នឹងតបមួយគ្រៀកយើងចឹងមកដើម្បីវាមានសភាពស្ងួតណានៅពេលដែលយើងស្ងួតអញ្ចឹងហើយនេះខ្ញុំៀបវាសពទៅអ่ะបន្ទាប់មកយើងធ្វើការបកដោយខាងក្នុងហ្នឹងគឺជាលក្ខណៈទឹកខ្មុំបែបនេះបងប្អូនគឺខាប់ខ្លាំងមែនទែនយើងធ្វើការដុសវាចឹងទៅមកតហឹងមកស្រាប់ខ្ញុំខ្ញុំឃ្លីកញាត់សឹកក្រាស់មែននេះហើយសឹកច្រើនមែននេះចឹងយើងធ្វើការបករៀងញាប់តិចទេសាតានាទីយើងតិចណាអញ្ចឹងយើងធ្វើការដាក់ចឹងមកបងប្អូនហើយយើងលាបវាទៅនេះយើងលាបឲ្យពេញឃ្លីកយើងមកអត់ឈឺទេខ្ញុំតនីឲ្យហើយនៅលោកពេលដែលយើងលាបអានេះយើងពេលយើងបកហាមបកធ្វើតិចតិចនិយាយហើយដាក់ឆ្វកឆ្វោកមកក៏ត្រាក់វាខ្លាំងខ្លាំងហ្មងណាអឺអឹបអឹបអឹបបកឲ្យដល់ជុំវិញហ្មងបងប្អូននេះសាតាខ្ញុំអត់មានកញ្ចក់ហើយទៅទៅខ្ញុំបើបាក់មើលតិចអូខេចឹងមែនចាយើងទុកវាមួយឡែកសិននេះនេះដល់គ្នាអញមើលបានអញ្ចឹងយើងដាក់វាច្រើនច្រើនអញ្ចឹងមកហើយយើងយកក្រដាសយើងយកក្រដាសមកដល់យើងបាត់វាចឹងមកនេះហើយយើងធ្វើការគ្រួមកតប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 តវាខ្លាំងមកគ្រួវាចឹងហូរហូតចឹងមកនេះໄວព្រឹបព្រឹបព្រឹបចឹងមកនេះអានទៅពេលដែលយើងតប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 វាចឹងមកហើយយើងឲ្យវារៀងមួយសន្ទុះទៅយើងរុះវាទៅមកទៅមកទៅមកចឹងទៅបន្ទាប់មកបកអត់មែនបកធ្វើស៊ឹមស៊ឹមចឹងដងតិចដងតិចអត់មកហើយណាគ្រាប់បក1 2 3ឈប់អ្នកនរគ្នាអាចមើលអរគ្នាបាននេះហុំឃ្លៀកឃើញអត់សត្វរុំឃ្លៀកចាញ់ឲ្យមើលកាមេរ៉ាក្រោយអានេះហុំឃ្លៀកដែលខ្ញុំបកបានមិញទាំងអស់គ្នាព្រៀមព្រៀមហ្មងអត់មានយកហុំឃ្លៀកណាគេមកហើយណាអានេះគឺហុំឃ្លៀកខ្ញុំត្រឹមតែមកឈប់តបងមិញឯងអញ្ចឹងនៅពេលដែលយើងសល់អាសាច់ហ្នឹងនេះតបមកទាំងអស់គ្នាខ្ញុំបកហើយហ្នឹងមកឈប់មិញហ្នឹងណាគឺម៉ត់ឈឹងហ្មងហើយសម្រាប់អានេះដែលយើងសល់នេះយើងសល់យើងអាចធ្វើចេះយើងរៀងឲ្យវាបែកកាវចឹងតិចមកហើយយើងអាចយកមកបិទម្ដងទៀតបានណាយើងយកមកបិទម្ដងទៀតចឹងមកហើយយើងរុះវាទៅព្រោះដូចដើមណាហើយបកទៀតទៅបើបកហើយហើយបើសិនជាយើងមានក្រដាសស្ងួតក្រដាសអីយើងអាច